ខ្ញុំអត់ដឹងថាមានការព្រួយបារម្ភណាខ្លះធ្វើឲ្យយើងឃុំខ្លួនឯងយើងជាប់តែសពថ្ងៃធ្វើឲ្យយើងខ្ទាស់សោខ្លួនឯងអត់មានអ្នកណាគេមកចាក់យើងទេអត់មានអ្នកណាគេមកបិទយើងទេព្រះអង្គយាងមកឲ្យអង្គុយនៅក្នុងការគិតរបស់យើងដែលយើងកំពុងតែ stress យើងកំពុងតែមានភាពភ័យខ្លាចយើងកំពុងតែជាប់គាំងយើងកំពុងតែបារម្ភប៉ុន្តែយើងអត់ទៅរួចយើងអត់ធ្វើអីបានប្រហែលជាយើងអាចទៅផ្សារបានប្រហែលជាយើងអាចទៅធ្វើការបានប៉ុន្តែកិច្ចការដែលព្រះអង្គចង់ឲ្យយើងធ្វើមានអីមួយយ៉ាងខ្ញុំអត់ដឹងថាមានអំពើបាបណាដែលធ្វើឲ្យយើងឃុំខ្លួនឯងយើងជាប់ខ្ញុំអត់ដឹងថាមានជំងឺណាដែលធ្វើឲ្យឃុំឲ្យខ្លួនឯងយើងជាប់ខ្ញុំអត់ដឹងថាមានការព្រួយបារម្ភណាខ្លះដែលសពថ្ងៃធ្វើឲ្យយើងខ្ទាស់សោខ្លួនឯងអត់មានអ្នកណាគេមកចាក់យើងទេអត់មានអ្នកណាគេមកបិទយើងទេអត់មានទេប៉ុន្តែដោយភាពភ័យខ្លាចដោយការព្រួយបារម្ភដោយឧបសគ្គទាំងអស់នោះបានខាំងយើងធ្វើឲ្យយើងគិតថាខ្ញុំអត់ចង់ចេញទៅខាងក្រៅខ្ញុំអត់ចង់ធ្វើនេះខ្ញុំអត់អាចធ្វើនោះបានខ្ញុំខ្វះនេះខ្ញុំខ្វះនោះខ្ញុំអញ្ចេះខ្ញុំចោះខ្ញុំជឿជាក់ថាព្រះវិញ្ញាណដ៏បរិសុទ្ធដែលគង់នៅជាមួយលោកអ្នកបងប្អូនដែលបញ្ជាក់ពីឫទ្ធានុភាពនៃការរស់ឡើងវិញរបស់ព្រះអង្គជាង2000ឆ្នាំនោះព្រះអង្គក៏ប្រហាទេរំលឹកទាំងលោកអ្នកបងប្អូនហើយទាំងខ្ញុំដែរគុំភ័យខ្លាចយើងមានសេចក្តីសុខសាន្តដែលមកពីព្រះអង្គលើសពីនឹងយើងមានព្រះវិញ្ញាណរបស់ព្រះអង្គគង់នៅជាមួយយើងហើយបើព្រះវិញ្ញាណរបស់ព្រះអង្គគង់នៅមួយយើងយើងអាចចេញពីបន្ទប់ដែលជាប់សោហើយក្លាយទៅជាអ្នកនាំសារវិញសារនៃដំណឹងល្អសារដែលប្រកបដោយឫទ្ធានុភាពរបស់ព្រះជាម្ចាស់អាមែន។